ចំតនេះសូមបើកវេទិកាជូនសម្រាប់ការសួរសូមអញ្ជើញហើយសូមមុននឹងឡើងសូមមកទេសនាផងសូមខាងនេះមុនគេក្បាលមីក្រូនឹងតែម្ដងបាទសូមមកទេសនាខ្លួនផងសូមគោរពអាចអមខ្ញុំឈ្មោះរវិនអន្តភាពរបស់ខ្ញុំគឺ VOV បាទមកពីណា VOV បាទអមពី VOV បាទសំណួររបស់ខ្ញុំមាន3-4ប៉ុន្តែប្រហែលជាពេលវេលាខ្លីខ្ញុំសូមសួរតែមួយតើតោះអំពីបញ្ហាឯបងបានប្រើពាក្យមកឃ្លាដែលខ្ញុំខ្វោតគឺការពៀផលប្រយោជន៍សង្គមនិងការបំភ្លៃការពិតដល់អាក្រក់មួយអ្វីដែលខ្ញុំចាប់អារម្មណ៍ប្រហែលជាការសម្ភាសរបស់វិទ្យុបារាំងមានរយៈពេលខ្លីតាមទូរស័ព្ទអញ្ចឹងប្រជាជនមួយចំនួនគាត់ទទួលយកអត់បានដោយសារតែធម្មតាពេលវេលាខ្លីវាប្រកាសជាអញនឹងពិបាកក្នុងការឆ្លើយឲ្យត្រូវចិត្តមនុស្សគ្រប់គ្នាហើយរឿងដែលអាក្រក់បំផុតគឺផ្គប់ចិត្តមនុស្សគ្រប់គ្នានេះគឺជារឿងដែលអាក្រក់បំផុតអញ្ចឹងសំណួរដែលខ្ញុំចង់សួរខ្ញុំចង់សួរអំពីការបង្ការឬក៏វិធានការទប់ស្កាត់និយាយអំពីបញ្ហាវាមាន2បញ្ហាដែលយើងពិបាកនឹងទប់ស្កាត់និងបញ្ហាដែលយើងទប់ស្កាត់បានបញ្ហាដែលយើងពិបាកក្នុងការទប់ស្កាត់ខ្ញុំលើកឧទាហរណ៍ដូចជាការបាញ់បោះនៅឆ្នេរសមុទ្រចិច្ចសិនវិលជើងកាងពីរក្រុមគាត់បាញ់បោះគ្នាដល់ពេលអញ្ចឹងទៅបណ្ដាលឲ្យមានមនុស្សស្លាប់ភ្ញៀវទេសចរគាត់សួរថាគាត់មកនេះគាត់ចំណាយលុយឲ្យគាត់នឹងទទួលភាពអសន្តិសុខទៀតឬក៏ភ្លើងឆេះព្រៃនៅអាមេរិកផ្ទះ1000ផ្ទះត្រូវបានដុតបំផ្លាញហើយសំណួរមួយទៀតតកតងអំពីគេហៅថាវាបញ្ហាដែលពិបាកក្នុងការដោះស្រាយដែរនៅអាមេរិកគឺអ្នកបើកឡានក្លុកស៊ីម៉ង់គាត់បើកឡានតាគៀឡានកុំសិតបណ្ដាលឲ្យមានមនុស្សស្លាប់2នាក់ហើយសំណួរពេលនោះដែលខាងសាលាគេសួរថាបុគ្គលម្នាក់ហ្នឹងគាត់ធ្លាប់ប្រើគ្រឿងញៀនហើយគាត់នឹងជក់គ្រឿងញៀនទៀតហេតុអីក៏បណ្ដោយឲ្យគាត់ទទួលបានបើកបរអានេះជាបញ្ហាដែលយើងពិបាកទប់ស្កាត់ខ្ញុំលើកពីក្រកខណ្ឌនៅប្រទេសខ្ញុំចង់លើកពីបញ្ហាមួយដែលយើងអាចទប់ស្កាត់បានឥឡូវចេះបាទសូមកាត់តិចទេសាអ្នកសាព័ត៌មានបងប្អូនមានសំណួរច្រើនណាស់បាទអញ្ចឹងខ្ញុំសូមថាធ្វើម៉េចសួរឲ្យផ្ដោតឲ្យចំនឹងបញ្ហានៅក្នុងសំណុំរឿងនេះតែម្ដងសំណួររបស់ខ្ញុំវារៀងតកតងអំពីការបង្ការបញ្ហាអសន្តិសុខសង្គមបាទអត់សូវតកតងពីរឿងករណីស្រីស៊ីណាទេជាសរុបខ្ញុំចង់សួរថាតើសម្រាប់អាយអាដាមមានវិធានការឬក៏មានគោលការណ៍យ៉ាងម៉េចដើម្បីបង្ការភាពអសន្តិសុខនៅក្នុងសង្គមនេះតែមួយហ្នឹងឯងបាទតែមួយហ្នឹងឯងមាន2-3ប៉ុន្តែខ្លាចថាបងប្អូនឥឡូវទី1សុំមួយទី1ដែលខ្ញុំនិយាយថាការបំភ្លៃដល់អាក្រក់គឺនេះក្នុងនាមស្នាក់សាព័ត៌មានមិនក៏មិនទៅចុចទៅសួរខែកដាលមើលថារឿងនេះជាប់ទោសអស់មួយជីវិតតែឬទេឃើញទេមិនមកយករឿងនេះយកមកទៅសេដោយបំភ្លៃការពិតទាំងស្រុងរឿងករណីកូនម្ដុលកាប់ម្ចាស់ម្ដុលនេះក្នុងនាមអ្នកសាព័ត៌មានមិនក៏មិនទៅរកប្រភពព័ត៌មានអានេះខ្ញុំចង់បញ្ជាក់រឿងបំភ្លៃការពិតហ្នឹងគឺរឿងនេះឯងណាហើយរឿងផ្សេងទៀតការផ្សាយព័ត៌មានផ្សេងទៀតអាចមានការផន់ច្រឡំដែលយើងអាចកែតម្រូវបានបាទអាហ្នឹងឯងយើងចេះស្គាល់ព័ត៌មានកែតម្រូវរឿងទី2រឿងបង្ការឥឡូវខ្ញុំសូមបញ្ជាក់ថាតើស្រុកណាមួយដែលថាទីនោះมันមានរឿងអសន្តិសុខមិនលើកពីអាមេរិកទេបាទអាមេរិកមានសន្តិសុខបញ្ហាអសន្តិសុខឯងមានចុះអាមេរិកមិនក៏ប្រើមធ្យោបាយធ្វើមិនក៏ឲ្យមានបញ្ហាអសន្តិសុខមករឿងឯងសោះបានទេអត់បានទេប៉ុន្តែអ្វីដែលជាគោលនយោបាយរបស់យើងការធានាថែរក្សាសន្តិសុខសម្រាប់មកសាធារណៈសូម្បីតែរឿងការផ្ដន់ជាទោសមនុស្សម្នាក់ក៏ជាផ្នែកមួយនៃការរួមចំណែកប៉ុន្តែកម្ពុជាថ្ងៃមុនកាលពីនេះយើងបានដឹងដល់អ្នកគោលនយោបាយភូមិឃុំសង្កាត់មានសមត្ថភាពមិនយ៉ាងហ្នឹងបាទបាទបាទហើយឥឡូវនេះយើងកំពុងតែដូចសម្ដេចបានមានប្រសាសន៍នៅក្នុងសាររបស់សម្ដេចថាមានការយកចិត្តទុកដាក់ជាអាទិភាពលើការពង្រឹងនីតិរដ្ឋជាពិសេសការពង្រឹងការអនុវត្តច្បាប់ទៅទេបាទនេះជាផ្នែកមួយនៃការរួមចំណែកដើម្បីបង្ការឥឡូវខ្ញុំលើកឧទាហរណ៍កន្លងទៅនេះប្រហែលយើងចាប់អារម្មណ៍របស់នេះរឿងករណីគ្រោះថ្នាក់ចរាចរណ៍បណ្ដាលគេស្លាប់ដោយសារសង្កឹងទៅហើយបាទបាទឥឡូវមិនដែរ
ស្ងាត់ហើយថយឯងនោះហើយគឺជាវិធានការដែលយើងត្រូវគិតខំប្រឹងប្រែងមានន័យថាបើមានបញ្ហាកើតឡើងយើងគិតខំប្រឹងប្រែងដើម្បីរកឲ្យឃើញនៅមូលហេតុហើយដាក់ចេញនៅវិធានការដើម្បីដោះស្រាយបញ្ហានោះទី2កណៈក្មេងជំនឿអូខេបាទបាទប្រហែលខែមុនយើងឃើញឯងជ្រោងច្រាំងទាំងអស់ចុះឥឡូវមិនដែរស្ងាត់ទេស្ងាត់បាទបាទអញ្ចឹងសូមឲ្យឆ្លងបញ្ចាំងអារឿងហ្នឹងមកផងបាទត្រូវទេបាទត្រូវកណៈអានៅអាមេរិកថ្ងៃមុនទៅបាញ់ក្នុងសាលាស្លាប់មនុស្សប្រហែលនោះឃើញទេគេក៏មានយើងក៏មានប៉ុន្តែបើមានរឿងយើងត្រូវដោះស្រាយហើយយើងគិតខំដើម្បីចាត់វិធានការឲ្យបានមើងម៉ាត់ក្នុងការអនុវត្តច្បាប់ដើម្បីធានានៅបង្ការទាំងការបង្ការទាំងការបង្ក្រាបទាំងពីរឃើញទេបាទអញ្ចឹងខ្ញុំចង់ឲ្យមើលឲ្យឆ្លងបញ្ចាំងរឿងហ្នឹងអញ្ចឹងណាឥឡូវចាប់ផ្ដើមមើងក្មេងជំនឿនឹងចរាចរហើយបន្តបន្តទៅទៀតគឺចាប់ផ្ដើមទៀតហើយឃើញទេករណីកាលពីមុនហ្នឹងគឺថាអូបញ្ហាមួយចំនួននៅកន្លែងមួយចំនួនហ្នឹងគឺថាចូលមិនចុះទេបាទក្រុមក្មេងជំនឿមានតាំងពីដើមតាំងកបិតយើងត្រូវចាត់វិធានការអាវិធានការដែលយើងពង្រឹងការអនុវត្តច្បាប់នេះគឺនាំទៅដល់ការបង្ការទៅទេបាទបាទបាទអញ្ចឹងយើងធ្វើទាំងការបង្ការអប់រំលើកកម្ពស់វប្បធម៌នៃការយល់ដឹងរបស់ប្រជាជនក្នុងសង្គមផងពង្រីកការផ្សព្វផ្សាយច្បាប់ផងហើយក៏ពង្រឹងការអនុវត្តច្បាប់ផងឥឡូវមកនេះខ្ញុំមើលទៅករណីតិចតួចណាស់ដែលអ្នកប្រព្រឹត្តបទល្មើសរួចពីសំណាញ់ច្បាប់បាទហើយការដែលពង្រឹងបាននៅប្រសិទ្ធភាពការងារការអនុវត្តច្បាប់បែបនេះគឺវាជួយទៅដល់ការបង្ការនិងទប់ស្កាត់បទល្មើសផ្សេងទៀតដូចមិញលើកមិញលើកឧទាហរណ៍ពីរឿងនៅអាមេរិកលើកឧទាហរណ៍ពីអីអាចប្រហែលជាពិបាករកឧទាហរណ៍នៅកម្ពុជាយើងដែរឃើញទេត្រូវទេបាទបាទបាទហើយអញ្ចឹងយើងត្រូវចាប់អារម្មណ៍មួយទៀតយើងមិនលាក់បាំងអីទេបន្តករណីមួយចំនួនដែលប៉ះពាល់ដល់មុខមាត់ប្រទេសជាតិយើងក៏គួរតែយើងប្រុងប្រយ័ត្នដែរហើយខ្ញុំសូមសម្ដែងនូវការអរគុណចំពោះអាយដំនេតត្រាប្រធានត្រីសួងព័ត៌មានដែលលោកបានថ្លែងសារភ្លាមភ្លាមនៅពេលដែលមានការបែកធ្លាយវីដេអូវីដេអូនេះធ្វើឲ្យយើងមិនថាអ្នកសារព័ត៌មានចង់បានមែនទែនត្រូវទេប៉ុន្តែយើងត្រូវមើលជ្រុងមួយទៀតអ្នកពីក្រៅគេមើលឃើញយ៉ាងម៉េចយើងចង់ជួយប្រជាជនយើងចង់ជួយប្រទេសជាតិយើងយើងមើលករណីនៅថៃនៅសយាមផារ៉ាហ្គុនតើមានព័ត៌មានប្រមាណដែលចុះផ្សាយមានទេឥឡូវទៅមើលសយាមមនុស្សពេញហើយអ្នកទៅនោះពីណាទេសចរមានដល់ខ្មែរយើងខ្មែរយើងអត់នេះបើសិនជារឿងនេះនៅកំពង់ផ្សាយផោះទៀតអូទៅសយាមអត់បានទេណាដល់ពេលហ្នឹងគេយកលុយទៅចាយវិញនៅក្នុងចឹងហើយយើងក៏ត្រូវរួមចំណែកអានឹងដែរហើយរឿងនេះក៏វាផ្នែកមួយដែរកាលណាយើងនិយាយចំព័ត៌មានដែលទទួលវាផ្នែកមួយនៃការប៉ះថាញ៉ាំងឲ្យមានប៉ះទៅដល់គេហៅថាបុគ្គលដោយការពីមុនការពីមុនគេរកឃើញថាសម្បូរករណីរំលោភសិទ្ធិសន្តិវៈអញ្ចឹងគេសិក្សាទៅរកឃើញថាមកពីមានរឿងកន្លែងស្អីកាហ្វេកូនជ្រូកហើយនៅមុខសាលាទាំងអស់សិតតែមានអាស្អីទេសនាបដីបៀបផ្លូវភេទនៅតាមកន្លែងតូបសភៅអញ្ចឹងឯងសមត្ថកិច្ចបោសសម្អាតអាហ្នឹងម្ដងទៅទៅករណីនោះធ្លាក់សុតចុះបងអញ្ចឹងអាការអប់រំការដែលយើងផ្សាយព័ត៌មានល្អល្អនេះក៏វាជួយញ៉ាំងឲ្យមនុស្សគិតពីរឿងល្អល្អអញ្ចឹងវាជាផុតពីរឿងអាបាយមុខមួយចំនួនដែរឃើញទេបាទកាលពីមុនយើងកាលពី20 30បើកទៅមកទំព័រទី1មកទៅគឺឃើញទំព័រមុខគេ
មិនឃើញរឿងស្អីទេចរឃើញកោយើងស្អាតឃើញអីគឺឃើញរឿងអសន្តិសុខឃើញទេអញ្ចឹងហើយកន្លែងនេះក៏ជាផ្នែកមួយដែលរួមចំណែកក្នុងការបង្ការដែរប៉ុន្តែវិធីដែលល្អជាងគេគឺការពង្រឹងការអនុវត្តច្បាប់ហើយលើកកម្ពស់ការយល់ដឹងរបស់ប្រជាជនយើងបាទឯយើងសម្រាប់រាជរដ្ឋាភិបាលសម្ដេចបានមានប្រសាសន៍ហើយបាទរឿងនេះក៏លោកបានលើកឡើងដែរថារាជរដ្ឋាភិបាលផ្ដោតអតិភិបការយកចិត្តទុកដាក់ជាអតិភិបមួយលើការពង្រឹងនីតិរដ្ឋនិងការពង្រឹងជាពិសេសការពង្រឹងការអនុវត្តច្បាប់បាទហើយក្នុងនោះគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពយកអាហ្នឹងទៅមើលទៅឃើញច្បាស់ណាស់បាទបាទបាទសូមអរគុណសូមទៅសំណួរផ្សេងទៀតហើយសូមអញ្ជើញសូមថាសំណួរខ្លីហើយខ្លឹមហើយផ្ដោតទៅលើសំណុំរឿងមួយនេះដើម្បីជៀសវាងកុំឲ្យថាអ្នកផ្សេងអាចបានសួរសំខាន់នេះបាទសូមអតិសញ្ញាណខ្លួនផងបាទសូមគ្រប់ជំរាបសួរអាយដាមការរដ្ឋបាទយុវរដ្ឋត្រីអាយដាមរដ្ឋឯកការអាយដាមព្រះរាជាដូចជាលោកផងសុផលណែនាំពាក្យបាទខ្ញុំបាទធ្វើប្រាប់បណ្ដាមកពីស្ថានីយ៍ទូរទស្សន៍ BTV ខ្ញុំមានសំណួរចំនួន2នៅក្នុងករណីជនល្មើសស្រីស៊ីណានេះទី1ខ្ញុំចង់សម្ដៅទៅលើអង្គហេតុបន្តិចខ្ញុំចង់ឲ្យអាយដាមជួយពន្យល់ពិសេសអ្នករៀននីតិព្រំតាត់ពិសេសលោកច្បាស់ជាចង់ដឹងដល់រូបភាពជនល្មើសគឺគាត់បានຕົករថយន្តនៅកន្លែងផ្សេងហើយគាត់ដឹងខ្លួនគាត់ថាប្រើអាវុធគ្មានច្បាប់ទម្លាប់ត្រឹមត្រូវទេប៉ុន្តែគាត់យកអាវុធនោះសៀតនឹងចង្កេះហើយទៅមានចំនួនបង្កទៅជាបទល្មើសដែលបានកើតឡើងត្រង់ចំណុចនេះខ្ញុំចង់សួរថាហេតុអ្វីมันជាអង្គហេតុមួយដែលទៅជាបទចោទគិតទុកជាមុនពីព្រោះជនបកគាត់ຕົករថយន្តកន្លែងផ្សេងគាត់មានចេតនាអីមួយហើយឬក៏យ៉ាងម៉េចកន្លែងនេះយើងអត់ដឹងប៉ុន្តែស្ថាប័នអាយកានិងស្ថាប័នតុលាការលោកច្បាស់ជាមានសំណុំរឿងលោកមានផុសតាងអីផ្សេងដែរនគរបាលលោកអសាងទៅដូច្នេះខ្ញុំចង់ឲ្យអាដាមពន្យល់កន្លែងអង្គហេតុនេះបន្តិចដើម្បីឲ្យអ្នកសិក្សាច្បាប់លោកបានជៀសកាន់តែច្បាស់សំណួរទី2របស់ខ្ញុំគឺទៅលើគោលការណ៍ដ៏ធំ5របស់ក្រសួងយុតិធម៌ដែលអាដាមបានបញ្ជាក់អំបញ្ញវិញគឺគោលការណ៍ទី4សមតនោត្រង់ចំណុចនេះអាដាមក៏បានអំពាវនាវនៅក្នុងអរិខិតរបស់ក្រសួងយុតិធម៌ដែរអំបញ្ញវិញអាដាមក៏បានអំពាវនាវហើយអំពាវនាវទៀតមិនឲ្យស្រោបទោសឡើយត្រង់ចំណុចនេះខ្ញុំចង់អាដាមបកស្រាយជូនសាធារណជនថាមិនស្រោបទោសយ៉ាងម៉េចហើយបើស្រោបទោសនឹងយ៉ាងម៉េចមួយទៀតតើតើការអនុវត្តទោសដោយមិនស្រោបនេះតើការអនុវត្តទោសយ៉ាងម៉េចអនុវត្តបន្តយ៉ាងម៉េចខ្ញុំលើកថា15ឆ្នាំហើយគាត់ជាប់ទោស15ឆ្នាំហើយគាត់បន្ត15ឆ្នាំទៀតឬក៏យ៉ាងម៉េចសូមអរគុណអាដាមសូមជឿបាទអរគុណសំណួររបស់ PTV សំណួរច្បាស់ចំចំណុចជាផ្សេងគឺចំណុចដែលពេលខ្លះគិតអ្នកច្បាប់គិតថានិយាយប៉ុណ្្នឹងទៅអាចយល់ប៉ុន្តែពេលខ្លះมันអាចយល់បានទេតោះតែមានការបកស្រាយលម្អិតបន្ថែមអញ្ចឹងបានសួរលម្អិតនេះគឺជាឱកាសមួយសម្រាប់ខ្ញុំបកស្រាយជូនមានការលើកឡើងអញ្ចឹងមែនហើយមិញនេះខ្ញុំក៏បញ្ជាក់ជូនដែរពាក្យថាឃាតកម្មគិតទុកជាមុនពាក្យគិតទុកជាមុនដែលមានចែងនៅក្នុងមាត្រា200នេះវាមិនដូចទៅនឹងខ្លឹមសារដែលយើងថាគិតទុកជាមុនតាមភាសាសាមញ្ញយើងទីនៅពេលដែលយើងអានខ្លឹមសារឲ្យចប់បានយើងដឹងថាការគិតទុកជាមុននេះគឺជាកម្រោងការនៃការសម្លាប់មនុស្សកម្រោងការនៃការសម្លាប់មនុស្សនេះគឺមានន័យថាមានការសម្រេចចិត្តក្នុងការសម្លាប់មនុស្សរួចទៅហើយមុនពេលដែលអង្គហេតុនេះកើតមានដូចខ្ញុំខំប្រឹងលើកអង្គហេតុមួយចំនួនតាំងពីនៅខេត្តព្រះសីហនុលើកតាំងពីហេតុអង្គហេតុនៅកញ្ចេះជាដើមណាស់ដើម្បីបញ្ជាក់ឲ្យច្បាស់នោះហើយហៅថាកម្រោងការដែលត្រូវបានគិតគូរយ៉ាងល្អអន់ជាមុនហើយបានធ្វើការសម្រេចចិត្តរួចទៅហើយក្នុងការសម្លាប់មនុស្សអញ្ចឹងសំណួរសួរថា
តើនៅពេលដែលគាត់ដាក់ឡានគាត់សម្រាប់ជាសម្រាប់មុននៅឃើញទេតើនៅពេលគាត់ដាក់កាភ្លើងនៅចង្កេះតើមានការសម្រាប់ចិត្តក្នុងការសម្រាប់មុននៅសំណួររបស់អ្នកច្បាប់គឺនៅចំណុចនេះឯងបើសិនជាមានការសម្រាប់ចិត្តក្នុងការសម្រាប់នោះតើមានភាពចាំបាច់ក្នុងការទៅដើម្បីនិយាយហើយរកខុសរកត្រូវដែរឬទេនេះសំណួររបស់អ្នកច្បាប់ត្រូវខ្លឹងកន្លែងហ្នឹងកតាកំណត់របស់វានៅកន្លែងហ្នឹងទេបើសិនជាខ្ញុំលើកឧទាហរណ៍ដោយករណីរឿងប្រពន្ធជួលឃាតករសម្រាប់ប្តីខែកដាលឃើញទេចុះបើអ្នកនេះធ្វើការសម្រាប់ចិត្តរួចទៅហើយក្នុងការសម្រាប់មនុស្សតើគាត់គួរមានអាយ៉ាបត់បើកឡានទៅអញ្ចឹងចូលទៅនិយាយអញ្ចឹងហើយដកភ្លើងក្រោយបាញ់ឬក៏គាត់អាចធ្វើអាយ៉ាបត់អីផ្សេងឥឡូវបងអូនអាចដាក់ជាសំណួរហ្នឹងហើយសួរខ្លួនឯងវិញថាបើអ្នកហ្នឹងបានសម្រាប់ចិត្តរួចទៅហើយក្នុងការសម្រាប់មនុស្សតាមន័យនៃការគិតទុកជាមុនគឺជាគម្រោងការដែលរៀបចំមុនការធ្វើសកម្មភាពតើគាត់ទៅធ្វើអញ្ចឹងទេតើវាមានសលេងតវ៉ាតថ្លៃគ្នាទេមានទេវាអត់មានអាហ្នឹងឃើញទេគឺអ្នកហ្នឹងទៅដូចករណីនៅខេត្តព្រះសីហនុដែលខ្ញុំលើកឧទាហរណ៍ហ្នឹងគឺចេញមកមើលអូមុខហ្នឹងឯងក្រឹបឃើញទេហ្នឹងហើយហៅថាការគិតទុកជាមុនតាមនិយមន័យនៃច្បាប់អញ្ចឹងពាក្យច្បាប់គេទៅសេច្បាស់ថាជាគម្រោងការគម្រោងការហ្នឹងគឺត្រូវឲ្យច្បាស់ជាគម្រោងការសម្រាប់មនុស្សបើមានគម្រោងការសម្រាប់មនុស្សរឿងនេះគឺជាគិតកម្មគិតទុកជាមុនដូចករណីខេត្តកញ្ចេះឃើញតឡាការគេចោលប្រកាន់គិតកម្មគិតទុកជាមុនឆ្លោះគ្នាអនុគប់កំថ្មវាទៅប្រមូលគ្នាទៅរោដាវរអីមកវាទៅពួនស្ទាក់នៅចាំនៅកន្លែងមួយនៅកែកជុំមួយនេះដើរទៅដល់ទាញកបិតផែកាប់យកបរោស្លាប់ភ្លាមអេស្លាប់ពីបញ្ជូនតំទី8កាប់ទាំងក្បាលនឹងហើយគេហៅថាគិតកម្មគិតទុកជាមុនបើរឿងនេះចូលគិតកម្មគិតមុនគ្មានការសង្ស័យណាមួយទេបើមានផុសតាងគ្រប់គ្រាន់គឺនឹងខ្ញុំគិតថាអាយកានឹងសម្រេចចោលប្រកាសហើយមុននេះក៏បានបញ្ជាក់ជាមួយគឺមានការវិភាគច្រើនណាស់ជុំងាយច្រើនណាស់ដើម្បីឆ្លិចឲ្យឃើញថាមានការគិតទុកជាមុនក្នុងរឿងនេះតែទេបាទអីខ្ញុំលើកឡើងមិញដូចជាត្រូវតាមស្មារតីហ្នឹងឯងបាទអាហ្នឹងគឺជាចំណុចសំខាន់ឃើញទេប៉ុន្តែយើងដូចខ្ញុំប្រើពាក្យយ៉ាងថាយើងគិតថារឿងនេះវាគួរតែមានអស់មួយជីវិតហើយយើងខំប្រឹងរកវិធីបកស្រាយធ្វើយ៉ាងម៉េចដើម្បីឲ្យវាទៅដល់អាកន្លែងមួយជីវិតហ្នឹងអញ្ចឹងការអនុវត្តច្បាប់បែបនេះគឺអនុវត្តច្បាប់ទៅតាមអារម្មណ៍ប៉ុន្តែមិនផ្អែកលើអង្គហេតុមិនផ្អែកលើផកតាមិនផ្អែកទៅលើអង្គច្បាប់ទេមានការលើកឡើងខ្ញុំក៏បានទទួលសំណួរថាករណីគួរតែខូខើណាគួរតែខូខើអីស្លាប់មនុស្សមិនតិចអីខូខើអីចុះករណីរឿងម្នាក់មួយដែលយកកបិតខ្វែកកាប់ក្បាលគេពីរបីកបិតដោយសារតែរឿងទានលុយ360000រៀលហ្នឹងខ្មែរយើងមិនថាខូខើដែរមិនយ៉ាងថាអាមួយនេះប្រៃផ្សៃយងក្នុងគាត់តែគេទៅទានលុយចាប់លុយគេសោះយកកបិតកាប់គេត្រូវទេហើយយើងទៅយកអាហ្នឹងទៅតម្រឹមទៅលើពាក្យថាខូខើក្នុងច្បាប់វាអត់ត្រូវខូខើហ្នឹងគឺសម្លាប់ដោយខូខើគឺយ៉ាងម៉េចដូចខ្ញុំលើកឡើងគេស្លាប់ទៅហើយកាត់ដៃកាត់ជើងកាត់ក្បាលយកទៅដោតយកអីអញ្ចឹងឃើញអាហ្នឹងបង្ហាញអំពីភាពប្រៃផ្សៃហើយនឹងភាពអមនុស្សធម៌ឃើញទេអាហ្នឹងដល់ពេលខ្ញុំសារច្បាប់យើងយកអាហ្នឹងទៅវាច្រើនទៅគ្រប់តើការសម្លាប់មួយណាដែលវាក្នុងចិត្តមនុស្សដែលថាអ្នកហ្នឹងអត់គូខើ
អញ្ចឹងវាមានន័យថាបទល្មើសឃាតកម្មហ្នឹងអត់យកទៅប្រើកើតទៅឃាតកម្មឃោឃៅទេអញ្ចឹងអាការចែកអញ្ចឹងប៉ុន្តែបើសិនជាគ្រប់គ្នាបទឃាតកម្មហ្នឹងដាក់ពន្ធនាគារឧទាហរណ៍ពី10ឆ្នាំទៅ20ឆ្នាំឬក៏ពី15ឆ្នាំទៅ30ឆ្នាំខែជាលេខសួរណាត្រូវទេប៉ុន្តែយើងចេះតែរកវិធីទាញទៅអាធន់យើងចេះតែបលៀតទៅប៉ុន្តែមិនមែនទេបទល្មើសនេះគឺជាបទឃាតកម្មឥឡូវមើលម៉ោងនេះខ្ញុំដាក់ជាសំណួរថាបើបទឃាតកម្មត្រូវមានទោសដាក់ពន្ធនាគារអស់មួយជីវិតគ្រប់គ្នាសោកស្ដាយហើយតើអ្វីដែលយើងចង់បានគឺការដាក់ទោសឲ្យធ្ងន់ត្រូវអត់ហើយយើងទទួលយកកន្លែងហ្នឹងគឺពិតប្រាកដដូចខ្ញុំលើកឡើងហ្នឹងពីមុនសម្រាប់អានេះម្នាក់ជាទោសប្រហារជីវិតប៉ុន្តែឥឡូវវាជាមរតកដែលបន្សល់ទុកពីច្បាប់ព្រំដែនរដ្ឋការឆ្លងមកច្បាប់ស្ដីពីសានមន្ទុយបរិក្រិតឥឡូវនៅបារាំងនៅតែមានទោស30ឆ្នាំដែរអញ្ចឹងហើយនេះជាចំណុចដែលយើងត្រូវកែសម្រួលហើយយើងត្រូវគិតទៀតសម្រាប់មនុស្សម្នាក់2នាក់3នាក់4នាក់5នាក់វាអត់ដូចគ្នាទេអញ្ចឹងវាត្រូវបង្កើតឲ្យស្ថានមន្ទុយឲ្យវាត្រូវតាមសភាពទៅនោះភាពនៃបាត់មើលបាទអញ្ចឹងហើយបានជាមានការលំបាកមួយគឺថាការខិតខំប្រឹងប្រែងនៅក្នុងការធ្វើម៉េចធានាការអនុវត្តច្បាប់នេះឲ្យបានត្រឹមត្រូវប៉ុន្តែมันគឺផ្អែកទៅលើអង្គហេតុផកតាំងជាមួយនឹងជាមួយអង្គច្បាប់ហើយរឿងនេះគ្មានការសង្ស័យទេបើរឿងនេះចូលបទគិតកម្មទៅមុនអាយកាគេចោលគិតកម្មទៅពីមុនហើយបែកលើផោះតាមប៉ុណ្ណឹងបាទហើយខ្ញុំហ៊ានតនីថាគ្មានការសុំកលុំណាមួយនៅទីនេះទេណែត្រូវចាប់ផ្ដើមពីការជឿទុកចិត្តហ្នឹងព្រោះមូលហេតុអីបទបញ្ជាពីសម្ដេចមហាវរធិបតីយកចិត្តទុកដាក់តាមដានរឿងនេះដើម្បីធានាថាច្បាប់ត្រូវអនុវត្តឲ្យមើងបាទហើយអាយកាមិនមែនម្នាក់ឯងទេណាគេប្រជុំគ្នាទៀងខ្ញុំនេះនឹងរឿងទី1ដែលខ្ញុំចង់ស្នើសុំសំណពរអញ្ចឹងហើយបានជាយើងត្រូវធ្វើម៉េចអាយកាមើលថាករណីហ្នឹងអត់ចូលអញ្ចឹងហើយបានជាខ្ញុំអរគុណគាត់គាត់ប្របាយរឿងទៅជា2វិញដើម្បីឲ្យអ្នកហ្នឹងត្រូវតែទទួលទោសឲ្យបានធ្ងន់ធ្ងរឃើញទេយកនេះជាបច្ច័យគេទេក្នុងនីតិវិធីដែលច្បាប់មិនហាមគាត់មិនឲ្យគាត់ប្របាយទេគឺគាត់អាចប្របាយបានអញ្ចឹងគាត់ប្របាយជា2ដើម្បីឲ្យទោសហ្នឹងវាធ្ងន់គាត់ជាអ្នកធ្វើបណ្ដឹងអាជ្ញាតំណាងឲ្យសង្គមគាត់ចង់ឲ្យអ្នកដែលប្រព្រឹត្តសាហាវនោះទោសធ្ងន់ជារឿងធម្មតាហើយជាបច្ច័យគេទេតែទីគាត់ធ្វើបានប៉ុន្តែបើសិនជាចោលប្រកាន់វិធានការគិតពីមុនគាត់មិនចាំបាច់ទៅបបាយរឿងជា2ឬអីប៉ុន្តែវាទៅផ្លូវច្បាប់អត់បានព្រោះយើងត្រូវប្រកាន់គោលការណ៍មើងម៉ាត់ផងត្រឹមត្រូវតាមច្បាប់ផងឃើញទេអូទី2សំណួរទី2សំណួរនឹងល្អមែនតើខ្ញុំគិតថាអាចនិយាយបានអញ្ចឹងសំណុំរឿងបើបបាយជា2បានន័យថាមានសារក្រម2សារក្រម2បើគោលការណ៍ស្រោបទោសគឺគេយក2រឿងហ្នឹងស្រោបទោសបញ្ចូលគ្នាហើយបើស្រោបបញ្ចូលគ្នារឿងនេះទោសច្រើនបំផុតត្រឹម15ឆ្នាំទេឃើញទេអញ្ចឹងហើយបានអាយកាបបាយរឿង2សារក្រម2អនុវត្តសារក្រម1ចប់យកសារក្រម1ទៀតអនុវត្តបន្តនេះគោលការណ៍នៅប៉ុននេះគេអនុវត្តហើយអញ្ចឹងណាបាទហើយគោលការណ៍សោកទោសនេះដើម្បីឲ្យជ្រះឆ្លាស់តែម្ដងពេលវិសោធនកម្មក្រមនេះគឺយើងលុបអារឿងគោលការណ៍សោកទោសហ្នឹងចេញដើម្បីឲ្យអស់មន្ទិលសង្ស័យហើយខ្ញុំសូមបញ្ជាក់ការលុបគោលការណ៍សោកទោសនេះមិនមែនដោយសាររឿងនេះទេគឺដោយសារតែស្ថានភាពនៃសង្គមរបស់យើងនិងតម្រូវការផ្នែកយុតិធម៌សង្គមយើងគឺមិនចង់ឲ្យមានទោសនឹងស្រោបចូលឲ្យតិចទេបាទអញ្ចឹងយើងត្រូវតែកែឲ្យមិនកែសាររឿងនេះទេណាសូមបញ្ជាក់រឿងស្រោបទោសនេះបាទគឺជាអ្វីដែលខ្ញុំបានលើកឡើងតាំងពីនៅក្នុងមហាសន្និបាតផ្សាយយុតិធម៌និងកិច្ចប្រជុំនានាតាក់ទងផ្លូវច្បាប់ច្បាប់ដែលវាមិនត្រូវឬមិនសមស្របនឹងសភាពការជាក់ស្ដែងរបស់កម្ពុជាឬការវិវត្តនៃស្ថានភាពយុតិធម៌កម្ពុជាយើងត្រូវតែផ្លាស់ប្ដូរបាទហើយគ្មានច្បាប់ណាមួយដែលមិនកែទេក្នុងលោកនេះបាទក្រមព្រំមិនតាន់របស់បារាំងនឹងកែច្រើនជាងគេផងបាទអញ្ចឹង
សួរថាអីមិញអ្នកនិយាយទេតែ5 10ឆ្នាំនោះប៉ុន្តែខ្ញុំមិនដឹងថាចៅក្រមសម្រេចប្រមាណទេប៉ុន្តែច្បាប់ចែកមកគឺអញ្ចឹងបើសិនជាត្រូវបើសិនជាចៅក្រមស្រោបពីទៅផ្សេងបើមិនស្រោបពីទៅផ្សេងឃើញទេអញ្ចឹងបានខ្ញុំស្នើសុំម្ដងហើយម្ដងទៀតតាមរយៈបងប្អូនអ្នកសារព័ត៌មាននេះតាមរយៈឯកឧត្តមរិញ្ញានៅទីនេះថាទី1សំណុំរឿងដែលប្របែកហើយកុំបញ្ចូលវិញសុំទៅចៅក្រមពួកចៅក្រមមានសិទ្ធិបញ្ចូលសំណុំរឿងទី2គឺស្នើសុំកុំប្រើវិធានស្រោបទោសក្នុងច្បាប់គេចែងថាប្រសិនបើចោទប្រកាន់នៅក្នុងសំណុំរឿងតែមួយចៅក្រមត្រូវតែស្រោបទោសប៉ុន្តែបើចោទប្រកាន់ក្នុងអង្គហេតុ2ឬសំណុំរឿង2ដាច់គ្នាមិនមែនជាកាតព្វកិច្ចចៅក្រមត្រូវស្រោបទោសទេអញ្ចឹងខ្ញុំគិតថាគាត់ក៏ចេះច្បាប់ដែរតែគាត់ធ្វើការប្របែកនោះបាទគឺប្របែកនេះគឺគោលដៅអញ្ចឹងគឺគោលដៅអញ្ចឹងហើយបើសិនជារឿងនេះមានផុសតាងគ្រប់គ្រាន់តែថាអាចគិតទុកជាមុនគាត់ច្បាប់នឹងប្របែកធ្វើអីតែឥឡូវសំបីតែសហការីខ្លះរបស់គាត់គេសួរថាអីចេះប្របែកខើតរកឃើញបច្ចេកទេសប្របែកខើតឃើញទេអញ្ចឹងជាការគិតគូរមួយដោយយកការទទួលខុសត្រូវមួយថាជនដែលប្រព្រឹត្តបទល្មើសដល់សាហាវបែបនេះវាត្រូវតែមានទោសឲ្យបានសមល្មមជាមួយនឹងការប្រព្រឹត្តរបស់គាត់តាមគោលការណ៍សមត្ថតន្ទូនោះនៅគោលការណ៍មួយក្នុងចំណង5បាទប៉ុន្តែគោលការណ៍ទី4ក៏មានដែរបញ្ញត្តិគារវោគឺអនុវត្តដោយគោរពទៅតាមអ្វីដែលច្បាប់ចែងឃើញទេបាទអានោះហៅបលីចៅក្រមបាទអញ្ចឹងដូចជាសំណួរសួរពីរហ្នឹងគេឆ្លើយហើយហើយស្គមថាតាមរយៈហ្នឹងគឺអាចជួយដោះស្រាយបាននៅបញ្ហាមួយចំនួនប៉ុន្តែខ្ញុំសូមដាក់រេសាវមួយឲ្យយើងនិយាយគ្នានៅទីនេះគឺសុំមិនប៉ះពាល់ទៅដល់ការស្រាវជ្រាវរបស់ចៅក្រមស៊ើបសួរនិងចៅក្រមចំនួនជ្រះទេសុំបីតែ5 10ឆ្នាំក៏ខ្ញុំអត់និយាយដែរគឺបងអ្នកនិយាយទេបាទទី2យើងក៏មិនដឹងដែរព្រោះអង្គហេតុដែលមាននេះគឺខ្ញុំអត់បានទៅយកពីកន្លែងណាទេយកតែពីសេចក្តីប្រកាសព័ត៌មានរបស់គាត់បាទអញ្ចឹងចំណុចលម្អិតដតីផ្សេងទៀតដែលចៅក្រមគាត់ទៅស៊ើបបន្តស៊ើបអីគឺយើងអត់ដឹងស្រាប់តែទៅដល់គាត់មានសារមួយឆ្លើយឆ្លងគ្នាទៅដល់ថានឹងជាផែនការសម្រាប់មនុស្សអានឹងយើងទៅថាម៉េចយើងមិនដឹងព្រោះនៅស្អាយជឿតទៅទៀតឃើញទេអញ្ចឹងស្នើសុំថាទុករេសាវមួយគឺចៅក្រមគាត់ដំណើរការស្រាវជ្រាវរោគនៅក្នុងសំណុំរឿងនេះឲ្យបានដល់ដល់ហើយប្រើសិទ្ធិអំណាចតាមច្បាប់ច្បាប់ចែងថាបើគាត់រោគទៅឃើញអង្គហេតុថ្មីដែលធ្វើឲ្យប្រែប្រួលនៅបទចោទប្រកាន់គាត់មានសិទ្ធិដូរអញ្ចឹងហើយបានជាតំណាងអាយកាត្រូវបានប្រគល់ភារកិច្ចឲ្យចូលគ្រប់នីតិវិធីទាំងអស់ដើម្បីការពារបទចោទប្រកាន់របស់ខ្លួនបើដូរទៅបានទៅធ្ងន់ប្រហែលជាគាត់មិនថាអីទេប៉ិនបើដូរមកស្រាលពីឃាតកម្មមនុស្សជាតិចេតនាមកកណីមនុស្សជាតិចេតនាសួរគាត់ព្រមឯងគាត់ព្រមដាច់ខាតឃើញទេអញ្ចឹងគាត់ត្រូវតាមការពារហ្នឹងអញ្ចឹងម៉ោងនេះសម្រាប់ខ្ញុំស្មានទេជាអបបរមាអាយកាធានាបានការប្របែកសំណុំរឿង2ឃើញទេហើយធានាបានបត់ចោតប្រកាន់គាត់គឺឃាតកម្មបាទតែមានទោសដាក់ពន្ធនាគារពី10ទៅ15ឆ្នាំឃើញពីករណីនេះករណីរឿងកំភ្លើងគេចោតដែរមិនអញ្ចឹងឯងអញ្ចឹងកំភ្លើងចោតនេះអត់អាចយកទៅបោកបានទេគឺចៅក្រមមានកាតព្វកិច្ចត្រូវសូកចូលអញ្ចឹងសូកច្រើននឹងផុត5 10ឯងបាទអាហ្នឹងគឺគោលការណ៍សូកទោសគឺអញ្ចឹងឃើញទេអញ្ចឹងបានគាត់ត្រូវប្របែកទី2ហើយខ្ញុំសូមអរគុណកន្លែងហ្នឹងបើមិនប្របែកទេនិយាយចំគ្មានអ្នកណាទទួលយកបានទេមិនទេប៉ុន្តែបើអ្នកនេះថ្ងៃក្រោយទៅជាប់ទោសច្រើនឆ្នាំវាអាចស័ក្តិសមទៅនឹងអ្វីដែលជាទោសកំហុសដែលបានប្រព្រឹត្តឃើញទេហើយអញ្ចឹងគោលការណ៍សមត្ថតន្ទោសត្រូវបានគោរពបាទទោសតន់ដែលត្រូវដាក់វាសមស្របទៅនឹងកំហុសដែលបានប្រព្រឹត្តបាទហើយថ្ងៃក្រោយបើសិនជាសូមបញ្ជាក់ទៀតថ្ងៃក្រោយបើសិនជាក្រមនេះត្រូវបានកែកន្លែងហ្នឹង
ក៏ចំណុចតែកែនេះអត់យកទៅអនុវត្តលើករណីនេះបានដែរបាទកែបានយកអនុវត្តករណីក្រោយក្រោយទៀតគឺគោលការណ៍មិនប្រតិសកម្មនៃច្បាប់ព្រហ្មទណ្ឌដែលធន់ជាងឃើញទេសូម្បីតែករណីរឿងសាលាក្តីខ្មែរក៏អមយើងឃើញទេគឺយើងទៅយកក្រមព្រហ្មទណ្ឌចាស់ឆ្នាំ1956ធ្វើជាមូលដ្ឋានក្នុងការកាត់ក្តីនៅសាលាក្តីខ្មែរក៏អមមិនមែនយើងធ្វើច្បាប់ថ្មីដើម្បីកាត់ក្តីបង្កើតបទល្មើសថ្មីដើម្បីកាត់ក្តីទេឃើញទេបាទនឹងគឺជាគោលការណ៍វិសាសនគោលភាពនៃបទល្មើសនិងគោលការណ៍មិនប្រតិសកម្មនៃច្បាប់ព្រហ្មទណ្ឌបាទហើយគោលការណ៍ហ្នឹងអ្នកច្បាប់ព្រហ្មទណ្ឌគាត់ចេះទាំងអស់រៀនឆ្នាំទី2ហ្នឹងមុនគេរៀនអាហ្នឹងហ่ะបាទអញ្ចឹងខ្ញុំសូមឆ្លើយប៉ុណ្ណឹងហើយសង្ឃឹមថាចម្លើយនេះវាដូចជាចំទៅអ្វីដែលជាចំណុចដែលគេដែលមហាជនគាត់លើកច្រើនកន្លែងនេះមានការអធិស្ឋានខ្ញុំសូមបញ្ជាក់មួយគេអ្នកច្បាប់ការវិភាគវិញគឺថាមានច្រើនហើយយោបល់ប្រហែលជាអាចខុសៗគ្នាប៉ុន្តែសូមបញ្ជាក់ថាយោបល់ណាក៏ដោយអ្វីៗវាចំណុះទៅលើអង្គហេតុវាចំណុះទៅលើផុសតាងនៅអង្គច្បាប់ហើយការសម្រេចយ៉ាងណាជាឆន្ទានុសិទ្ធិនិងសិទ្ធិអំណាចរបស់ចៅក្រមនៃច្បាប់បុគ្គលឲ្យឯប្រញ្ញាអនុវត្តទូនទីរបស់ខ្លួនការពីជាប់នឹងការចោទប្រកាន់នោះឯខ្ញុំគឺតាមមើលពីលើបាទបើសិនជាប្រញ្ញាអត់ប្តឹងច្បាប់បុគ្គលសិទ្ធិឲ្យខ្ញុំតាមក្រមទីធានព្រមធ្វើអធិវិជាឲ្យប្តឹងម៉ូតូឃើញទេបាទដូចករណីនេះបើប្រញ្ញាអត់ចោទប្រកាន់ខ្ញុំធ្វើអធិវិជាឲ្យចោទប្រកាន់បាទតាមច្បាប់របស់យើងពួកខ្ញុំទទួលបំជាពីប្រមុខរាជរដ្ឋាភិបាលតាមបានយកចិត្តដាក់ថាច្បាប់ត្រូវអនុវត្តទាំងមើងបាទបាទចឹងមានប៉ុណ្ណឹងហើយសូមបន្តទៅទៀតសូមជើញខាងនេះ gender ម្ដងសូមគ្រប់អាយដាមឲ្យនាងខ្ញុំថាំងស៊ីណុនពីស្ថាប័នសាព័ត៌មានកេរីប៉ុកពីណាស្ថាប័នសាព័ត៌មានកេរីប៉ុកហើយនាងខ្ញុំមានសំណួរចំនួន3ទី1ថាតើគណៈពេលដែលមានការមិនពេញចិត្តគណៈពេលដែលមានការមិនពេញចិត្តពីសាធារណជនទៅលើការចាប់កាន់ទៅលោកងាស្រីសីណាអតីតសំតុកអតីតអង្គាស្រីសីណាថាតើជប់មហាជនមិនមែនមិនពេញចិត្តចំពោះការចោទប្រកាន់ទេណាដោះលែងបានមិនពេញចិត្តប៉ុន្តែការចោទប្រកាន់គឺមិនមែនមហាជនមិនពេញចិត្តទេអ្វីដែលលើកហ្នឹងគឺការចោទប្រកាន់ពីបទអីអត់យល់តោះទៀតតើអីអញ្ចឹងសំណួរថាតើតុលាការនឹងមានការផ្លាស់ប្ដូរទៅលើការចោទប្រកាន់ដែរឬទេចាំឆ្លើយឲ្យមិញហើយថាតើតុលាការអាចនឹងធានាថានឹងផ្ដល់យុត្តិធម៌ឲ្យជនរងគ្រោះហើយនឹងសាច់ញាតិនឹងរួមទាំងសាធារណជនបានដែរទីហើយចំណុចបន្ទាប់គណៈពេលដែរមានសេចក្តីប្រកាសអំពីស្រីចនាអំពីព័ត៌មានតែបុគ្គលម្នាក់នេះហាក់មិនមានព័ត៌មានអំពីតើតុលាការបានស៊ើបសួរអំពីព័ត៌មានមួយចំនួនទៀតថាតើស្រីសីណាជាអ្នកណាគណៈពេលដែរបុគ្គលផ្សេងទៀតដែរបានប្រកិតនៅហេតុការណ៍នោះប៉ុន្តែមានព័ត៌មានត្រូវបានអ៊ីស្ពូថាម្នាក់នឹងជាអ្នកណាមកពីណាធ្វើការអីប៉ុន្តែស្រីចនាមិនមានដែរហេតុអ្វីបានជាតុលាការមិនមានព័ត៌មាននេះហើយនៅសំណួរមួយទៀតគឺតកតងជាមួយនឹងតកតងទៅនឹងនៅក្នុងវីដេអូបានបង្ហាញអំពីសកម្មភាពនៃការចូលទៅគម្រាមសូមចូលទៅនិយាយជាមួយនឹងឡុងនីសុងប៉ុន្តែបុគ្គលម្នាក់នេះបានចេញមកវិញបន្ទាប់មកគាត់ធ្វើសកម្មភាពបាញ់ទៅលើតើអាយរ៉ាមអាចជួយពន្យល់បានទេថាតើនៅក្នុងលក្ខខណ្ឌនេះតើនៅក្នុងច្បាប់គេកំណត់បែបណាជាការបង្ខំទុកឬមួយក៏បែបមិនអរគុណបាទជាសំណួរមួយដែលខ្ញុំអាចថាពិបាកចាប់បន្តិចពិបាកយល់បន្តិចតែជាយើងស្វែងយល់ឥឡូវខ្ញុំសូមបញ្ជាក់ជូនថា
តើតឡាកាមានការទនីអះអាងយ៉ាងណាក្នុងការផ្ដល់យុត្តិធម៌ជូនជនរងគ្រោះអូខេបាទឥឡូវទីមួយខ្ញុំមិនមែនតឡាកាទេប៉ុន្តែក្នុងនាមខ្ញុំជារដ្ឋមន្ត្រីយុត្តិធម៌មួយរូបខ្ញុំមានការទទួលខុសត្រូវដើម្បីធ្វើយ៉ាងណាឲ្យជនល្មើសដែលជាឧក្រិដ្ឋជនដ៏សាហាវនេះត្រូវតែមានការទទួលខុសត្រូវចំពោះមុខច្បាប់ហើយជាការទទួលខុសត្រូវមួយដោយតឹងរឹងនិងដោយម៉ឺងម៉ាត់ហើយអ្វីដែលខ្ញុំបានបកស្រាយមិញនេះគឺខ្ញុំបានថែមទាំងសំណុំពរឲ្យតុលាការធ្វើកិច្ចការមួយចំនួនសំណុំពរថាទី1មិនបញ្ចូលសំណុំរឿងទី2មិនឲ្យអនុវត្តប្រធានស្រូបទោសគោលដៅទាំងអស់នេះគឺដើម្បីធានាផ្ដល់យុត្តិធម៌ជូនទៅដល់ជនរងគ្រោះនិងក្រុមគ្រួសារជនរងគ្រោះដែលជនល្មើសត្រូវតែមានទោសឲ្យស័ក្តិសមទៅនឹងអំពើដែលខ្លួនប្រព្រឹត្តហើយស្របទៅតាមច្បាប់ពីធរមានទី2សួរថាមិនមានព័ត៌មានពីឈ្មោះស្រីស៊ីណាខ្ញុំគិតថាសម្រាប់អត្តសញ្ញាណឈ្មោះនេះប្រហែលជាតឡាការមានបានចោទប្រកាន់កើតប៉ុន្តែនៅក្នុងការស៊ើបសួរជាទិសដៅគេទៅស៊ើប2ស៊ើប1លើបុគ្គលិកលក្ខណៈរបស់បុគ្គលនេះស៊ើបទី2ស៊ើប7អង្គហេតុផោះតាងស្រាវជ្រាវរកអង្គហេតុនិងផោះតាងអញ្ចឹងអ្វីដែលយើងកំពុងតែក្នុងដៃនេះគឺក្នុងពេលដែលចៅក្រមកំពុងតែធ្វើការស៊ើបសួរបាទហើយជាអ្នកសារព័ត៌មានយើងចង់ដឹងឲ្យមិនអញ្ចឹងប៉ុន្តែសូមបញ្ជាក់ទៅបីស៊ើបសួរបានក៏មិនយកមកផ្សាយជាសាធារណៈដែរព្រោះកិច្ចនីតិវិធីរបស់តុលាការគេចាត់ទុកថាជាការសម្ងាត់គឺច្បាប់ចែងតែម្ដងអ្នកដែលយកព័ត៌មាននឹងទម្លាយវាទៅជាមានទោសទៅវិញប៉ុន្តែការធានាអះអាងក្នុងរឿងនេះគឺយ៉ាងម៉េចមានការធានាមួយធំហ៎គឺមេធាវីស្ម័គ្រចិត្តសម្ដេចតេជោជាអ្នកការពារជនរងគ្រោះហើយសម្រាប់ខ្ញុំជឿទុកចិត្តលើអាយដាមពីតៃតែគាត់នឹងធ្វើកិច្ចការងារនេះប្រកបដោយការទទួលខុសត្រូវគាត់មានសិទ្ធិចូលធ្វើសំណុំរឿងរបស់តវ៉ាគ្រប់នីតិវិធីរបស់ដែលអាចធ្វើទៅបានបាទហើយការធានាចុងក្រោយគឺអីគឺប្រសាសន៍របស់សម្ដេចមហាវរធិបតីតាមរយៈសាររបស់លោកច្បាស់ណាមានភាពចាំបាច់ដែលច្បាប់ត្រូវអនុវត្តដោយតឹងរឹងមឹងម៉ាត់និងដោយត្រឹមត្រូវចំពោះករណីនេះដើម្បីផ្ដល់យុត្តិធម៌ជូនទៅដល់ជនរងគ្រោះនិងក្រុមគ្រួសារជនរងគ្រោះមើលបងប្អូនចង់ធានាប៉ុណ្ណាទៀតក្រៅពីធានាប៉ុណ្ណឹងខ្ញុំគាត់ថាដូចជាធានាអស់ហើយណាហើយយើងមិនអាចទៅចាប់បង្ខំឲ្យតុលាការមកអង្គុយនិយាយធានាទេព្រោះតុលាការត្រូវផ្អែកលើច្បាប់ទៅឯងអញ្ចឹងវាមានតិធីដេញដោគ្នាហ្នឹងបាទហើយសំណួរទី3ថាចូលទៅផ្ទះចេញមកវិញហើយបាញ់តើយ៉ាងម៉េចខ្ញុំក្តាប់សំណួរហ្នឹងមិនបានព្រោះយើងទៅចែកគ្នាមួយថ្ងៃអាចចូលក្នុងផ្ទះហើយបាញ់វិញឡើងបើមិនចេញវាបាត់ល្មើសមកតតបហ្នឹងអឺសូមគោរពអាដាមតេតងពីមិញហ្នឹងគឺតាមវីដេអូគឺមានន័យថាគាត់ចូលទៅគាត់ស្រែកអល់នេះហ្នឹងទៅបន្ទាប់មកក៏មានន័យថាគាត់ហាក់បីដូចជាដើរចេញទៅវិញបន្ទាប់មកបរោះដែលជាជនរងគ្រោះឬក៏បរោះដែលត្រូវស្លាប់ហ្នឹងគាត់ច្អល់ប៉ុន្តែគាត់មិនមែនជាលក្ខណៈច្អល់មុខទេប្រហែលជាគាត់ច្អល់ថាលោកឯងចូលមកផ្ទះខ្ញុំអត់ដល់ជើងបន្ទាប់មកវីដេអូហ្នឹងក៏អាក់ខានតំណឹងហើយក៏វាហាក់បីដូចជាកាត់ជាកណីចណាត់អញ្ចឹងសាធារណមតិឬក៏មនុស្សមួយចំនួនដែលគាត់ចោទសួរហ្នឹងគាត់ថាអាកន្លែងនេះមានន័យថាដែនឬក៏វិសាលភាពប៉ុណ្ណាដែលហៅថាគិតទុកជាមុនមានន័យថាឆ្លោះគ្នាឆ្លោះនេះហើយអញ្ចឹងមានន័យថាខ្ញុំមិញកំពុងតែលើកឧទាហរណ៍នៅបែលសិចរឿងបាញ់អ្នកសុខថៃគឺដើម្បីចង់ឆ្លោយទៅរឿងហ្នឹងណា
ពាក្យមិនហៅថាកម្រងការសម្លាប់មនុស្សបងប្អូនខាងបាយ័នគាត់សួរមកគឺមកមកកាផ្លេបងបាទឃើញទេកម្រងការក្នុងការសម្លាប់មនុស្សតើគិតរបៀបម៉េចមិនមែនគ្រាន់តែជាការគិតទេជាកម្រងការសម្លាប់មនុស្សមានដែរឬទេផែនការហ្នឹងហើយយើងមិននិយាយតែរឿងហ្នឹងទេនិយាយតាំងពីគាត់ដើរចូលតាំងពីចតឡានតាំងពីមានតែខ្លះនិយាយពីកាន់ស្រោមដៃទៀតហ្នឹងហើយរឿងទាំងអស់នេះគឺអាយកាគាត់ទៅវិភាគមើលទាំងអស់ហ្នឹងឃើញទេបាទដូចខ្ញុំសួរហ្នឹងឥឡូវបើសិនជាបានគិតទុកជាមុនគិតទុកជាមុនក្នុងការសម្លាប់មនុស្សក្នុងផ្ទះហ្នឹងតើអេរយាបត់ជន់មើលយ៉ាងម៉េចតែឆ្លោះថាណាស់ទេហើយបើមានលុយផងអីស្អុយមិនទៅធ្វើខ្លួនឯងទេមិនយ៉ាងហ្នឹងហើយហើយហើយមានសំណួរច្រើនប៉ុន្តែថាកន្លែងហ្នឹងហើយតុលាការគេយកទៅវិភាគយកទៅអីវិភាគទៅថាហ្នឹងយ៉ាងម៉េចបើជាប្រតិកម្មភ្លាមភ្លាមក្រោយពេលមានការនេះមិញថាមានស្អីឆ្អល់រឿងតោះបជើងអីហ្នឹងរបៀបប្រតិកម្មភ្លាមភ្លាមអីហ្នឹងហើយក្នុងនោះមានចម្លើយសារភាពមួយរបស់ជនល្មើសបាទតែគេនិយាយមកគេយកអាទាំងអស់ហ្នឹងមកបញ្ជាក់ឲ្យមានការស៊ីចង្វាក់គ្នាយ៉ាងម៉េចដើម្បីបញ្ជាក់ថាតើវាយ៉ាងម៉េចអង្គហេតុប្រកបអឺអាហ្នឹងអាដំតាកន្លែងនេះខ្ញុំអាចសុំលំអិតបន្តិចបានទេករណីដែលគាត់ចូលទៅចេញទៅវិញហ្នឹងគឺសុំឲ្យលំអិតបន្តិចបានទេខ្ញុំថាលំអិតម៉េចបើមិញបញ្ជាក់មកថាវីដេអូគេកាត់កណិចកណាត់ដែរហើយទៅបញ្ជាក់លើវីដេអូដែលគេកាត់កណិចកណាត់អឺអាចឥឡូវចេះទៅរកវីដេអូឲ្យពេញមកកន្លែងខ្ញុំអាចសុំសន្និដ្ឋានហើយអាហ្នឹងគឺយើងមិនបាច់វិភាគទេមើលលើវីដេអូពេញទៅឃើញមកវាជាការអាចថាវាពេលខ្លះទៅវាជាការកន្លែងមួយដែលអាដាមបានលើកឡើងអញ្ចឹងខ្ញុំមិននិយាយអីទាំងអស់ចុះឲ្យសុំមួយទៀតបានអាដាមតេតតអំពីការពិសោធនកម្មច្បាប់នឹងហើយខ្ញុំសូមបញ្ជាក់ថាខ្ញុំមិននេះទាំងអស់ទេសារមូលហេតុអីរឿងហ្នឹងវារឿងរបស់តុលាការទៅរោឥឡូវចេះខាងនោះក៏អត់ព្រមទេដោយសារយើងស៊ូរួចហើយឥឡូវយើងឆ្លៀតមកមកភ្ជាប់រឿងទៀតសូមនិយាយខាងនេះវិញខ្ញុំសូមជម្រាបសួរអាយដាមរដ្ឋត្រីនិងអាយដាមដែលមានវត្តមាននៅទីនេះរួមទាំងព្រះអញ្ញាខ្ញុំបតីពីសារព័ត៌មានថ្មីថ្មីខ្ញុំចង់សាកសួរអាយដាមតេតងទៅនឹងបទចោតតើករណីសំណុំរឿងនេះឃើញថាបែងចែកជាពីរសំណុំរឿងតើក្នុងនីតិវិធីច្បាប់ខ្ញុំចង់ដឹងថាតើយើងអាចបែងចែកជា4សំណុំរឿងបានទេគណៈដឹកជនរងគ្រោះមាន4នាក់ហើយសំណួរទី2តើខាងក្រុមគ្រួសារជនរងគ្រោះមានដាក់ពាក្យបណ្ដឹងបន្ថែមទៀតទេក្រៅពីបណ្ដឹងអាញាចាស់សូមអរគុណអរគុណសំណួរពីថ្មីថ្មីសំណួរនេះក៏ច្បាស់ដែរលើទឹកភាពច្បាប់ឥឡូវខ្ញុំសួរខ្ញុំឆ្លើយសំណួរចុងក្រោយមុនក្នុងរឿងព្រមត្តនបណ្ដឹងមាន2មួយគេហៅថាបណ្ដឹងអាញាដែលមានគោលដៅដើម្បីផ្ដន់ទោសលើជនល្មើសរកយុត្តិធម៌ជូនដល់ជនរងគ្រោះឯបណ្ដឹងទី2គឺជាបណ្ដឹងរដ្ឋប្បវេណីជាការពិតរឿងនេះដើមបណ្ដឹងរដ្ឋប្បវេណីដាច់ខាតត្រូវតែដាក់កាយតតាំងខ្លួនជាដើមបណ្ដឹងរដ្ឋប្បវេណីក្នុងរឿងនេះដើម្បីទាមទារសំណងការខូចខាតប៉ុន្តែយុត្តិធម៌សម្រាប់ជនរងគ្រោះមាន2យុត្តិធម៌1គឺជនល្មើសត្រូវតែផ្ដន់ទោសឯយុត្តិធម៌ទី2នោះគឺព្យាសនកម្មត្រូវទទួលបាននូវការជួសជុលតាមអ្វីមួយដែលច្បាប់ថាសំណងការខូចខាត1សំណងជំងឺចិត្ត2ឃើញទេហើយរឿងនេះខ្ញុំជឿទុកចិត្តលើអាយដំទីតិចប្រមូលហេតុអីមេធាវីរដ្ឋាភិបាលនឹងរៀបចំនីតិធីគឺច្បាស់លាស់បាទហើយករណីនេះយើងធ្លាប់ឃើញករណីថ្ងៃមុនដូណាល់ត្រាំតែគាត់គ
គាត់ថាបរិហាគេស្ត្រីម្នាក់នៅអាមេរិកត្រូវផ្ដន់ទីទោសឲ្យវិន័យជាប្រាក់នឹងប្រមាណលានប៉ុន្តែគេថារាប់រយលាននឹងដើម្បីធ្វើម៉េចថាគេផ្អែកលើធនធានរបស់ជនល្មើសដែរបាទអញ្ចឹងបើធនធានជនល្មើសច្រើនគេទីច្រើនដើម្បីឲ្យរៀងចោលនេះអញ្ចឹងខ្ញុំជឿទុកចិត្តលើមេធាវីរបស់សម្ដេចយេជូថានឹងការពាររកពីធរជននឹងគ្រោះបានយ៉ាងល្អទាំងទៅលើថាតានីថាជននេះมันអាចរួចផុតពីសម្ដែងច្បាប់ហើយត្រូវតែមានទោសដោយតឹងរឹងតាមផ្លូវច្បាប់ទៅតាមច្បាប់ជាធរមានហើយនឹងទទួលសំណងមួយដ៏សមស្របសម្រាប់ឲ្យជនរងគ្រោះនិងក្រុមគ្រួសារនៃជនរងគ្រោះសំណួរមួយទៀតជាអមិនបាននឹងបែកជា4បាទសួរនឹងសួរល្អមកនៅក្នុងប្រព័ន្ធប្រទេសដូចជានៅអាមេរិកគេអត់ប្របែករឿងហ្នឹងដោយសារគេយកប្រព័ន្ធបោកទោសអញ្ចឹងក្នុងហ្នឹងឧទាហរណ៍ថាមាន4គឺបោក4បោកចូលគ្នាប៉ុន្តែពេលប្រព័ន្ធយើងកាលណាមានអង្គហេតុតែមួយជាទូទៅគេអត់ប្របែកគឺមានន័យថាកាលណាអង្គហេតុតែមួយគឺវាត្រូវទៅតែមកសំណុំរឿងទេដោយសារនៅពេលដែលឧទាហរណ៍ថាចៅក្រមដំណើរការសំណុំរឿងទី1ច្បាស់ណាស់គាត់ប្រកាសជាហៅអ្នកនៅក្នុងសំណុំរឿងទី2ទៅហើយដោយសារគាត់ក៏ជាសាក់សីដែរឃើញទេឃើញទេគេតាក់ទងគ្នាអញ្ចឹងតាមផ្លូវច្បាប់គឺមានន័យថាអង្គហេតុនេះគឺបង្កើតជាសំណុំរឿងតែមួយទេហើយតែថាខ្ញុំអរគុណទៅតំណាងអัยការហ្នឹងគាត់រកបច្ចេកទេសប្របែកបាន2ដោយផ្អែកលើស្ថានភាពមួយគឺសម្រាប់មនុស្សបានសម្រេចមួយទៀតសម្រាប់មនុស្សមិនបានសម្រេចឃើញទេប៉ុន្តែប្របែកដល់4វាជារឿងចម្លែកវិញជាអន្តរជាតិវាចម្លែកទៅវិញឃើញទេបាទដូចជាករណីដូចយើងឃើញទេករណីដូចមនុស្សរាប់ម៉ឺននាក់បើសិនជាប្របែកទៅវាធ្វើជារាប់ម៉ឺនរឿងវាទៅអត់កើតឃើញទេអញ្ចឹងហើយអ្វីដែលគាត់ឃើញហ្នឹងគឺឃើញបច្ចេកទេសដែលអាចប្រមូលផ្ដុំរឿងទៅជា2បានឃើញទេបាទមានបច្ចេកទេសរបស់គាត់ហ្នឹងអញ្ចឹងគាត់ឃើញថាសម្រាប់មនុស្សបានសម្រេចមួយទៅឯមួយទៀតមិនបានសម្រេចឃើញទេគាត់យក2ហ្នឹងយកប្របែកហ្នឹងបានបាទប៉ុន្តែសួរថាតើចៅក្រមអាចប្របែកជា4បានអត់ខ្ញុំគិតថាក៏មិនមានមេត្រាច្បាប់ណាមួយដែលហាមគាត់ទេប៉ុន្តែសម្រាប់ភាពត្រឹមត្រូវនៃនីតិវិធីគឺជារឿងចម្លែកគឺជារឿងចម្លែកប៉ុណ្ណឹងបាទប៉ុន្តែរឿងយ៉ាងណាខ្ញុំមិនហ៊ាននិយាយចំពោះចៅក្រមសូម្បីតែរឿងនេះក៏ខ្ញុំគ្រាន់តែបានអរគុណទេអំពីស្មារតីទទួលខុសត្រូវនឹងការយកចិត្តទុកដាក់ដើម្បីជំនាញគោលការណ៍សមតនទោថាទោសត្រូវឲ្យធន់ឲ្យតឹងរឹងចំពោះអំពើបាញ់ប្រហារដ៏សាហាវបែបនេះនេះបាទអរគុណចំពោះសំណួរនេះសំណួរល្អសូមអញ្ជើញបន្តទៀតលោក